គម្រោងសាងសង់ស្ដេចឆ្នេរីសតអេនរេស៊ីដិន របស់ នកឧកញ៉ា សួរ វិរៈ គ្រោង បើក ជា ផ្លូវ ការ នៅ ចុង ឆ្នាំ នេះ ហើយ សូម គោរព ជម្រាប សួរ ពុក ម៉ែ បង ប្អូន រីសត ស្ដេច ឆ្នេរ ដែល ជា រីសត មាន អាង ទឹក វែង ជាង គេ នៅ អាស៊ី ដែល មាន ប្រវែង ដល់ ទៅ 250 ម៉ែត្រ របស់ នកឧកញ៉ា សួរ វិរៈ អគ្គនាយក ក្រុម ហ៊ុន វិរៈ បុន ថាម Express គ្រោង នឹង បើក បម្រើ សេវាកម្ម ជូន អតិថិជន ជា ផ្លូវ ការ នៅ ចុង ឆ្នាំ 2024 នេះ ហើយ នេះ បាយង តាម នកឧកញ៉ា សួរ វិរៈ បាន បង្ហើប ឲ្យ ដឹង តាម រយៈ ទំព័រ Facebook ផ្លូវការ កាលពីថ្ងៃទី 26 ខែមិថុនា ឆ្នាំ 2024 ថ្មីនេះ ដោយ នកឧកញ៉ា ថា ស្ដេច ឆ្នេរ Resort and Resident នឹង ចូល ខ្លួន មក បម្រើ អតិថិជន ក្នុង ឆ្នាំ នេះ ហើយ ដែល ជា Resort ដំបូង គេ បង្អស់ នៅ ក្នុង ប្រទេស កម្ពុជា កំពុង សាង សង់ លើ ឆ្នេរ ដ៏ ស្រស់ ស្អាត ក្នុង ផ្ទៃ ដី ជាង 5 ហិកតា ជាមួយ នឹង ទេសភាព ថ្ងៃ លិច អាង ហែល ទឹក ដែល មាន ប្រវែង វែង ជាង គេ នៅ អាស៊ី រហូត ដល់ ទៅ 250 ម៉ែត្រ និង បន្ទប់ ស្នាក់ នៅ គ្រប់ រសជាតិ ជាង 250 បន្ទប់ និង វីឡា លំហែ ភោជនីយដ្ឋាន បែប ខ្មែរ និង អឺរ៉ុប បន្ទប់ ហាត់ ប្រាណ សាល ប្រជុំ និង សេវាកម្ម ទេសចរ ដ៏ សម្បូរ បែប ផ្សេងៗ ទៀត សូម ជម្រាប ជូន ដែរ ថា រីសត ដ៏ ប្រណិត មួយ នេះ ត្រូវ បាន នកឧកញ៉ា សួរ វិរៈ គ្រោង និង បើក ដំណើរ ការ ក្នុង ឱកាស បុណ្យ ឆ្លង ឆ្នាំ សកល 2025 ទោះ យ៉ាង ណា នកឧកញ៉ា ពុំ ទាន់ បង្ហើប ប្រាប់ ពី ទី តាំង រីសត ដែល ជា ស្នាដៃ កូន ខ្មែរ 100% នេះ នៅ ឡើយ នោះ ទេ សូម អរគុណ